ស្វាគមន៍មកកាន់នៅមីណេតបើកកម្ពុជាតើអ្នកទាំងអស់គ្នាដឹងទេថាឧបករណ៍សំខាន់ៗដែលត្រូវបានគេប្រើប្រាស់សម្រាប់ធ្វើការកាត់ពុម្ពនិងការដេរមានអ្វីខ្លះតោះបើសិនជាចង់ដឹងយើងទៅមើលទាំងអស់គ្នា ឧបករណ៍សំខាន់ៗទាំងនោះយើងធ្វើការបែងចែកជា 5 ក្រុមខុសៗគ្នា ទី 1 គឺ transform ក្រុម ទី 2 គឺ បន្ទាត់ ក្រុម ទី 3 ឧបករណ៍សម្រាប់គូស ក្រុម ទី 4 ឧបករណ៍សម្រាប់កាត់ និង ក្រុម ទី 5 ឧបករណ៍សម្រាប់ដេរ ក្រុម ទី 1 transform នៅទីនេះយើងមាន transform ពីរប្រភេទផ្សេងគ្នា គឺ Europe standard size និង Asian standard size បើសិនជាគេនិយាយអំពី transform គឺគេរាប់ចាប់ ពី ត្រឹម កមកដល់ ត្រឹម ចង្កេះ ហើយ នឹង ពី ចង្កេះ រហូត មកដល់ ត្រគាក នេះ គេ ឲ្យ ឈ្មោះ ថា transform ដែល ជា ទូទៅ Asian style យើង គឺ យើង មាន ទំហំ បែប នេះ ប៉ុន្តែ នេះ គឺ យើង ប្រើ សម្រាប់ ធ្វើ ការ វាស់ និង កាត់ ពុម្ព ក្រុម ទី 2 គឺ ឧបករណ៍ សម្រាប់ វាស់ ឬ ក៏ យើង ឲ្យ ឈ្មោះ ថា បន្ទាត់ ដែល បន្ទាត់ របស់ យើង គឺ មាន ច្រើន ប្រភេទ ប៉ុន្តែ បន្ទាត់ ដែល យើង ជ្រើសរើស នៅ ក្នុង ការ កាត់ ពុម្ព គឺ រួម មាន បន្ទាត់ ត្រង់ បន្ទាត់ ត្រង់ របស់ យើង គឺ មាន 3 ប្រភេទ គឺ អាច ជា បន្ទាត់ ដែក ឬ ក៏ បន្ទាត់ ជ័រ ឬ ក៏ យើង អាច មាន 1 ប្រភេទ ទៀត គឺ បន្ទាត់ ឈើ ដែល បន្ទាត់ នេះ លក្ខណៈ ពិសេស របស់ វា គឺ វា មាន រង្វាស់ 2 ផ្សេង គ្នា គឺ គិត ជា សង់ទីម៉ែត្រ ហើយ នឹង ជា អ៊ីង មួយ ទៀត គឺ បន្ទាត់ ត្រង់ ដូច គ្នា កន្លែង នេះ គឺ លក្ខណៈ ពិសេស របស់ វា គឺ វា អាច បត់ បែន បាន ហើយ រង្វាស់ គឺ មាន ជា អ៊ីង ជា សង់ទីម៉ែត្រ ហើយ នឹង មាន ជា មីលីម៉ែត្រ ដែល តូច តូច នៅ ក្នុង នេះ ងាយ ស្រួល នៅ ក្នុង ការ ប្រើ ប្រាស់ ដើម្បី ធ្វើ ការ វាស់ ពុម្ព របស់ យើង ទាំង ទៅ លើ ក្រដាស់ និង ក្រណាត់ បន្ទាប់ ទៀត គឺ គេ ឲ្យ ឈ្មោះ ថា hip curve ruler ដែល គេ ប្រើ សម្រាប់ វាស់ ទៅ លើ ត្រគាក អាច ជា សំពត់ ខោ ឬ ក៏ រ៉ូប តែ គេ ផ្ដោត សំខាន់ តែ លើ ត្រគាក ទេ បន្ទាប់ នេះ គេ ឲ្យ ឈ្មោះ ថា flexible ឬ ក៏ snake ruler គឺ គេ ប្រើ វា សម្រាប់ វាស់ ទៅ លើ កន្លែង ណា ដែល កោង កោង ដូច ជា កន្លែង clear កន្លែង ស្មា នេះ អី ជា ដើម គេ នឹង ទទួល បាន ទំហំ ដែល ពិត ប្រាកដ មួយ ទៀត គឺ French curve ruler គេ អាច មាន ជា 2 ប្រភេទ ផ្សេង គ្នា ចេះ គេ អាច ប្រើ មួយ ណា ក៏ បាន ដែរ ដែល លក្ខណៈ ពិសេស នៃ បន្ទាត់ នេះ គឺ គេ ប្រើ ក្នុង ការ គូស ពុម្ព ក្លៀក ឬ ក៏ កអាវ បន្ទាត់ ជ្រុង គឺ គេ ប្រើ សម្រាប់ ធ្វើ ការ គូស កំណត់ សម្គាល់ ទៅ លើ ពុម្ព របស់ យើង ដែល ងាយ ស្រួល នៅ ក្នុង ការ ប្រើ ដោយសារ តែ វា មាន កន្លែង កែង នេះ 90 ដឺក្រេ នៅ ចុង ក្រោយ គេ នៃ ក្រុម បន្ទាត់ នេះ គឺ យើង មាន ជា ម៉ែត្រ ខ្សែ ដែល ម៉ែត្រ ខ្សែ នេះ គឺ យើង ប្រើ ប្រាស់ សម្រាប់ វាស់ ត្រួត ទំហំ ជាក់ ស្ដែង នៃ នៅ លើ ខ្លួន ណា ហើយ វា មាន ចំណុច ពិសេស មួយ ទៀត កន្លែង នេះ ដោយ សារ តែ វា ដែក របស់ វា បាំង កន្លែង កន្លែង រង្វាស់ របស់ វា តូច តូច អញ្ចឹង យើង អាច ដក ដែក នេះ ចេញ ក៏ បាន ដែរ ដើម្បី ឲ្យ ងាយ ស្រួល នៅ ក្នុង ការ មើល ក្រុម ទី 2 គឺ ឧបករណ៍ សម្រាប់ គូស ឧបករណ៍ សម្រាប់ គូស របស់ យើង រួម មាន យើង មាន ខ្មៅ ដៃ ដែល ខ្មៅ ដៃ នេះ គឺ យើង ប្រើ ពពួក B ដែល វា អាច ដុត ខ្លាំង ទៅ លើ កណាត់ ឬ ក៏ កដាស ហើយ មួយ ទៀត គឺ យើង ប្រើ ជ័រ លុប ដោយ សារ តែ ខ្មៅ ដៃ របស់ យើង យើង គ្រាន់ តែ គូស ជា ត្រាប់ ទេ គឺ យើង អាច ប្រើ ជា ជ័រ លុប ក្នុង ករណី ដែល មាន ការ ខោ អី ចឹង យើង អាច ប្រើ ហើយ បន្ទាប់ មក ទៀត គឺ យើង មាន បិច នេះ ដែល បិច នេះ បន្ទាប់ ពី យើង ច្បាស់ ថា គំនូស ដែល យើង គូស នឹង ទាំង នៅ លើ កដាស ឬ ក៏ កណាត់ នឹង គឺ ប្រកាស ថា ត្រឹម ត្រូវ ហើយ យើង អាច គូស បិច ឬ ក៏ ប្រើ បិច នេះ បាន tracing tracing នេះ គឺ យើង ធ្វើ ការ បែងចែក ជា 2 ប្រភេទ គឺ tracing heel ដែល មាន ធ្មេញ នេះ គឺ ឲ្យ ឈ្មោះ ថា tracing needle ហើយ នឹង យើ នេះ គឺ tracing heel ធម្មតា គឺ យើង ប្រើ សម្រាប់ ផ្ដាន ក្នុង ករណី ដែល យើង ចង់ copy ពុម្ព មួយ ទៀត ហើយ យើង អាច ប្រើ ក្រដាស់ កាលគៀ ធ្រាប់ ពី chrome ក្រដាស់ ពុម្ព ដែល យើង បាន សម្រេច ហើយ យើង អាច ប្រើ នេះ បាន នេះ បើ សិន ជា យើង គ្រាន់ តែ រុញ វា ល្មម ៗ គឺ វា អត់ ធ្លុះ ក្រដាស់ របស់ យើង ទេ ចឹង យើង អាច ផ្ដាន ទៅ ពុម្ព មួយ ទៀត បាន មួយ ទៀត គឺ tracing needle នេះ គឺ វា មាន ធ្មេញ ស្រួយ បោះ ធ្មេញ ស្រួយ ជាង អញ្ចឹង មកន័យ ថា នៅ ពេល ដែល យើង រុញ ទៅ គឺ វា អាច ធ្លុះ ក្រដាស់ យើង អត់ ចាំ បាច់ ប្រើ ក្រដាស់ កាលគៀ ក៏ បាន ដែរ អញ្ចឹង យើង អាច copy ពុម្ព បាន ដូច គ្នា អញ្ចឹង យើង ចូល ទៅ ដល់ ក្រុម ទី 4 គឺ ឧបករណ៍ សម្រាប់ កាត់ ឧបករណ៍ សម្រាប់ កាត់ គឺ បើ សិន ជា យើង និយាយ ទៅ គឺ យើង ផ្ដោត សំខាន់ ទៅ លើ កន្ត្រៃ ឬ ក៏ កាំបិត
hay sản phẩm dương nơi cái loại này cứ dương miên cần trái đây cần trái bao dương cứ dương miên chọn và phết này cứ cần trái tối đây cần trái tối nhé cứ dương pra vì sản phẩm cắt từ lơ của bỏ nó bây để dương đê mà xin được ở đây đáy dương ai bắt đầu bị dương bị chọc với dương ai cắt bị bán hay được có cắt proy cái nào proy ấy dương phở có thể tối này bắt đầu mất tiết cứ cái trái sản phẩm cắt cái đó cứ dương pra sản phẩm để cắt cái đó mà một cột như khơi nhé, dương sốt mà điểm đai buồn bao dương nơi khang khổm hay mê đai bao dương nơi khang lờ cứ dương cắn tới vì sự việc chọc đai và chư đai dương phở có thể bệnh đi nâng cái trái sản phẩm cắt cái nát nhưng miễn phí bộ phê nó không cao bằng hán bộ phê tìm mùi này cứ cái thể này cứ dương phở sản phẩm cắt cái nát nào đây vì lẹ cái nát sẽ ta ứng được có dương phở sản phẩm cắt tâm mặt sẽ tuộp ấy chân dương ai phở cái thể này bàn hay cơ thể tiếp phí cứ cơ thể mới đi cứ dương phở sản phẩm cắt ở cần nát na để cắt bạn nên thay cần nát pi chuan ấy có dương ai cắt bàn này cứ xuồng ọt chữ đại ôp cơ và toa cứ nốt chớ này cứ miền rùa riêng bẹp này cứ dương pra vi sản phẩm cắt từ lớp bông á thưa ca cầm nát sầm qua lên chân cứ dương ai cắt bìa bán để chăm bài phở cơ thể ấy cứ miền tầm hôm mà làm mồm thì dân ai cắt bàn tại mà đòn mũi tiết cứ cầm bật chốt này ở dân ai prai về sự nghiệp chốt từ lơ cả đá bông về cả đá bông bao nhiêu nó cứ vì ai miên chưa phục vụ cả đá đai rồi có cả tông cả hòm ấy dân đặt bật tuột ở phở bật tuột đai rồi có bật tuột chớ nó dân ai ở chốt về bàn phía chớ dân phở cầm bật chốt này chấm pua tay ở cùng nô na để trăng trăng này dân phở về mũi tiết cứ bật chốt một chỗ này cứ một chỗ sầm rạp ruộng bỏ bỏ nông cạn này để dương đề khó ấy chẳng cứ dương ai phở một chỗ này bán hay mới tiệt là cái nào thì xe bỏ viết kẻo bị dương nông phở nông ca ruộng bỏ ấy cứ dương ai phở viết sầm rạp chọn rôn lê phòng đài chẳng chứ sầm hẹp ok sầm hẹp có bộ co sầm hẹp cắt mà dương viên bân nắng chân chô tại đó có rộng trong cái cứ ở bộ co sầm hẹp đề đa ôp có sản phẩm D bao dương cứ dương miên ở một chốn đại nội tin là sao thì dương chập đam ở pika cắt ở pom được cả thua pom mất chấm nhưng còn tại hai chạy tông chúng vừa được một chốn đây đáy đại dương còn tại D chập ở A thoa mà đá chập màu chập A thoa lá dương ai miên một chốn đáy nè cứ dương phở miên chồng từng hôm xem cái này hay ở chấm muối cái này chấm muối năng một chốn đây đáy nè cứ dương phở ôp có sản phẩm hột bò chúng mà thay vì lườn trong cạn này đại hồn một chôn tu chẳng tới dương ai phở ôp con đi bán sản phẩm hồn viết đã mắc cứ vì nghi xuống hay lườn hay mới tiết chụp chụp mối kia nó cứ dương miên một chôn mới tiết một chôn pi và pet sen kia tiết cứ một chôn ba để cô nít cứ viết tôi vì miên riêng đôi để cô chẳng chỉ tôi tới cái phở mà chôn lấy sầm nhạp không ca ở chập một ấy đôi giờ nghe xuống lấy ưu tiên tham mà chôn lưng bạn nè chứ việc clay hay việc một lọ chẳng riêng ai phở về sầm nhạp chập một chập ấy tức việc lươn chả chẳng cứ việc nghe xuống bạn nè ưu tiên hơn chẳng ấy chẳng đấy thế nhé cho việc nghe xuống không ca chập một tôi tập mất tiết cứ mà chôn mà phải tiết cứ mà chôn có ba cho bạn nè cứ dương phở mà chôn ấy sầm đẹp toa từ lơ cần nát đầm bay cầm oi về rồng cấn nó bay để dương cắt rồi còn nó bay để dương đề chứ dương thua cá toa từ lơ cần nát tới dương nghe sủa cá tới à con sầm rạp cá tam đan tu sơn áp video đại ca dương chân tự lại.